ជំរាបសួរសួស្តីអតិថិជនទាំងអស់គ្នាថ្ងៃនេះដែរខ្ញុំចង់មកណែនាំពីដុំ Wi-Fi ចល័តប្រើប្រាស់ SIM កាត់បានគ្រប់ប្រព័ន្ធអញ្ចឹងចំពោះដុំ Wi-Fi ប្រភេទនេះដែរវាមានរូបរាងតូចស្ដើងល្មមដែលបងប្អូនអាចដាក់ប្រើប្រាស់លក្ខណៈគ្រួសារឬក៏អាចយកចល័តដាក់តាមឡានប្រើប្រាស់ក្នុងឡានឡានតាក់ស៊ីឡានក្រុងអីបានបានណាបងប្អូនចំពោះដុំ Wi-Fi នេះដែរវាមានអង់តែន4សម្រាប់ចាប់សេវាជះសេវាបានខ្លាំងល្អបងប្អូនហើយមួយវិញទៀតគឺចំពោះការសាកអឺឆ្នាំងសាករបស់វាវិញជាប្រភេទ Type C បងប្អូនដែលងាយស្រួលនៅក្នុងការដកប្រើប្រាស់បានន័យថាបើសិនជាបងប្អូនទៅតំបន់ណាដែលអត់មានអគ្គិសនីបងប្អូនអាចដោតជាមួយនឹង power bank ឬក៏ក្នុងឡានបងប្អូនអាចដោតជាមួយនឹងកន្ទុយប្រេងឡានអីបានណាបងប្អូនមួយវិញទៀតដុំ Wi-Fi នេះដែរបងប្អូនអាចប្រើប្រាស់ SIM បានគ្រប់ប្រព័ន្ធអញ្ចឹងនៅខាងក្រោយនេះវាមានរន្ធ LAN មួយដែរសម្រាប់ឲ្យបងប្អូនដោតហើយសម្រាប់ដោតចេញបងប្អូនចង់ប្រើប្រាស់ផ្ទាល់ជាមួយកុំព្យូទ័រឬក៏ដោតប្រើប្រាស់ផ្ទាល់ជាមួយនឹងទូរទស្សន៍ Smart TV អីចឹងទៅហើយមួយទៀតហ្នឹងគឺវាមានកន្លែងដាក់ SIM ហើយនឹងសាកថ្មមួយនឹងបងប្អូនដែលជារន្ធ Type C ហ្នឹងណាបងប្អូនមានភាពងាយស្រួលស្ដាងល្មមមានអង់តែន4ស្អាតតូចល្មមដែលងាយស្រួលអាចយកចល័តបានណាបងប្អូនអញ្ចឹងបើបងប្អូនមានតម្រូវការអាចតាក់ទងមកតាម Facebook Page នៅខាងក្រោមនោះបងប្អូនអរគុណ។